អញ្ញាតគបិជោះប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ Daily News ទៅហើយបាទសម្លឹកនៅអត្ថបទស្រង់ខ្លីមួយមានចំណងជើងថាក្តៅក្តៅតនហេតុការទីបំផុតឧត្តមភេកជ្ជៈដែលបានបាត់នោះត្រូវបានផ្ដល់ដំណឹងថារកឃើញហើយនៅក្នុងភ្នំយ៉ាវយ៉ៃខេត្តពោធិ៍សាត់បាទប្រិមិត្តនេះគឺតើទៅនឹងដំណឹងព័ត៌មានថ្មីថ្មីបំផុតដែលបាក់ធំនោះទេតាមដំណឹងពីកងកម្លាំងសមត្ថកិច្ចដែលបានរុករកបាននៅតាមភ្នំចលងដងអូឃើញថាដំណឹងទទួលបានថ្មីថ្មីនោះគឺបានរកឃើញបាទឧត្តមភេកជ្ជៈដែលបានបាត់នោះហើយប៉ុន្តែមិនទាន់មានការបញ្ជាក់ឲ្យបានលម្អិតបាទថាតើយន្តហោះបាទមូលហេតុអីបានធ្លាក់ហើយតើពីលុតក៏ដូចជាអ្នកបើកបរយ៉ាងម៉េចយ៉ាងម៉ាហើយក៏មិនទាន់មានការបញ្ជាក់នោះទេបាទចឹងប្រិមិត្តយើងមកតាមដានទំអិតដូចតទៅភ្នំពេញកំឡុងចម្រោះនៅរុស្ស៊ីថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះលោកឃើញឧត្តមភេជ្ជៈយោធាសិទ្ធ9ដែលបានបាត់ដំណឹងនៅជួរភ្នំក្រវាញឃើញហើយបន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេល17ថ្ងៃកន្លងទៅនេះបើយោងតាមអ្នកនាំពាក្យក្រសួងការពារជាតិឧត្តមភេជ្ជៈត្រូវបានប្រទះឃើញនៅចំណុចលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់បើយោងតាមនាយឧត្តមសេនីយ៍ឈុំសុជាតិបានជម្រាបជូនដំណឹងបឋមថាបន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេល7ថ្ងៃនៅទីបំផុតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះក្រុមប្រតិបត្តិការរុករកប្រទះឃើញនៅឧត្តមភេកជ្ជៈដែលបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញតាំងពីថ្ងៃទី12ខែកក្កដាឆ្នាំ2024កន្លងទៅឧត្តមភេកជ្ជៈនេះត្រូវបានប្រទះឃើញពីលើអាកាសចំណុចក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់បន្ទាប់ពីអាកាសធាតុមានអំណោយផលពេលនេះកំឡុងថ្មើរជើងកំពុងតែទៅកាន់តំបន់នោះសូមបញ្ជាក់ថាមជ្ឈបាយនៃការរុករកមានដូចជាឧត្តមភេកជ្ជៈដ្រូនកងតបថ្មើរជើងកងតបអាកាសកងតបជើងគោកកងតបជើងពិសេសជាដើមសរុបប្រមាណជាង1000នាក់បើឃើញថាដំណឹងថ្មីថ្មីបាទប្រទះឃើញហើយគឺឃើញតាមរយៈពីការបាទមើលពីលើអាកាសណាបាទឃើញកងកម្លាំងកងតបជើងកំពុងតែធ្វើដំណើរទៅកាន់តំបន់នោះបាទតើមនុស្សតែ2នាក់បាទយ៉ាងម៉េចយ៉ាងម៉ាហើយនៅមិនទាន់ដឹងច្បាស់នៅឡើយនោះទេអគុណប្រិមិត្តជួងបញ្ចប់នៅអត្តបទថ្មីមួយនេះ